អានេះអមនេះសាច់ខ្នងវានេះសាច់ខ្នងវាបងតូចតូចពេកមើលចាំឃើញបាទបងអានបាទចែកទៅអញចេះនោះបើមិញណាស់ទីទីអានហើយអានងូនេះរុកអំបិលម្បាច់ហ៎ដល់ម្បាច់រុកអំបិលម្បាច់មើលទៅអ្នកនេះយើតែក្នុងថតមើលបានឃើញតែប៉ុណ្ណឹងវាខោវាតូចតូចវាភ្លាក់មកវាមកយកវាមកយកខ្លួនវាកៃអត់ទីអត់ទេវាយកគង្គាណាវាយកនឹងប្រូវាបានវាបានបាច់ជ្រើសរើស